ចេញលទ្ធផលនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបសិស្សានុសិស្សដែលបានប្រឡងជាប់កំពុងត្រៀមខ្លួនដើម្បីចូលរៀននៅតាមគ្រឹះស្ថានឧត្តមសិក្សានានាដើម្បីបង្កលក្ខណៈងាយស្រួលដល់សិស្សានុសិស្សក្នុងការត្រៀមខ្លួនចូលរៀននៅតាមគ្រឹះស្ថានឧត្តមសិក្សានានានោះសាលារាជធានីភ្នំពេញសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋដែលជាមេដាបៃតាអាណាព្យាបាលនិងសិស្សានុសិស្សទាំងអស់ឲ្យបានជ្រាបថាសាលារាជធានីភ្នំពេញផ្ដល់ការធ្វើនិស្សិតនុកូលកម្មលើវិញ្ញាបនបត្របណ្ដោះអាសន្នមធ្យមសិក្សាទុតិយភូមិជូនដល់សិស្សានុសិស្សដែលទើបតែប្រឡងជាប់ក្នុងឆ្នាំសិក្សា 2012-2013 នេះដោយឥតគិតថ្លៃសេវាដើម្បីជាការលើកទឹកចិត្តដល់បងប្អូនសិស្សានុសិស្សដែលបានខិតខំរៀនសូត្រហើយបានខិតខំប្រឡងជាប់ដោយសមត្ថភាពខ្លួនឯងដូច្នោះឯកឧត្តមអភិបាលក៏បានសម្រេចចិត្តថាជាការលើកទឹកចិត្តគឺសូមលើកតម្លៃសេវាកម្រៃសេវាទាំងអស់ហ្នឹងគឺការធ្វើជាឆានលកលកម្មនោះគឺមិនយកកម្រៃសេវាទេហើយប៉ុន្តែថ្លៃតែមគឺជាបន្ទុករបស់សិស្សានុសិស្សដដែលបាទពីថ្ងៃទី10មកដល់ពី10កញ្ញាកន្លងមកយើងបានទទួលសិស្សទាំងអស់ប្រហែលជាក្នុងមួយថ្ងៃថ្ងៃដំបូងយើងបានដោយសារគាត់បានដកវិញ្ញាបនបត្របរិសុទ្ធមកពាក់កដាលថ្ងៃទៅហើយយើងបានទទួលបានក្នុងប្រមាណ 17,000 ក៏ប៉ុន្តែម្សិលមិញនេះជាថ្ងៃទី2យើងទទួលបានទៅជាង 3,400 នាក់ឯណោះបាទហើយខ្ញុំគិតថាប្រហែលជាថ្ងៃនេះនិងថ្ងៃស្អែកនឹងអាចមានច្រើនដល់ប៉ុណ្ណាទៀតប៉ុន្តែអាស្រ័យទៅលើសមត្ថភាពតាមពេលវេលានៃការដែលយើងផ្ដល់សេវាដល់ឲ្យគាត់ដែរគឺមួយថ្ងៃខ្ញុំគិតថាយើងអាចទទួលបានចន្លោះពី 3,000 ទៅ 3,500 នាក់មានបងលុយទៅថ្ងៃតែអូនទាំងអស់លុយទាំងឯងប៉ុណ្ណា 1,000 ចា៎មានចិត្តប្រហែលស្លាប់ 1,000 ហ្នឹង 1,000 ហ្នឹង 5 ស្លាប់អូនខ្ញុំយកអាហ្នឹងទៅធ្វើឲ្យយកទៅដាក់ឲ្យយកទៅដាក់អាហាររូបកោចា៎បងប្អូននៅជាណិតទីនេះបងប្អូនមកអស់ចំណាយថា 1,000 រៀលទេសូមបញ្ជាក់ថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបបានប្រព្រឹត្តទៅកាលពីថ្ងៃទី5ដល់ថ្ងៃទី7ខែសីហាឆ្នាំ2013មានមណ្ឌលប្រឡងនៅគ្រប់រាជធានីខេត្តសរុបចំនួន234មណ្ឌលបន្ទប់ប្រឡងចំនួន4390បន្ទប់និងមានបេក្ខជនមកប្រឡងសរុបចំនួន105297នាក់ការប្រកាសលទ្ធផលបានធ្វើឡើងនៅរសៀលថ្ងៃទី30ខែសីហាឆ្នាំ2013សម្រាប់មណ្ឌលប្រឡងនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលនិងនៅថ្ងៃទី31ខែសីហាឆ្នាំ2013សម្រាប់ខេត្តដទៃទៀតដែលមានបេក្ខជនប្រឡងជាប់ចំនួន 91,370 នាក់ត្រូវជា 86.77% កើនជាងឆ្នាំមុនចំនួន 0.29%នៅមណ្ឌលរាជធានីភ្នំពេញមានបេក្ខជនបានប្រឡងជាប់មធ្យមសិក្សាទុតិយភូមិចំនួន 17,959 នាក់ស្មើនឹង 95.6% ទាំងសាលារៀនរដ្ឋឯកជននិងបំពេញវិជ្ជាជាមួយគ្នានេះសាលារាជធានីភ្នំពេញបានត្រៀមលក្ខណៈរួចជាស្រេចដើម្បីបំពេញនូវរាល់កិច្ចការក្នុងការធ្វើនិស្សានុកូលកម្មលើវិញ្ញាបនបត្របណ្ដោះអាសន្នមធ្យមសិក្សាទុតិយភូមិជូនដល់សិស្សានុសិស្សដែលទើបតែប្រឡងជាប់ក្នុងឆ្នាំសិក្សា 2012-2013 នេះដោយឥតគិតថ្លៃក្នុងរយៈពេលដែលសិស្សានុសិស្សកំពុងបំពេញសំណុំបែបបទសម្រាប់ដាក់ពាក្យសុំចូលរៀននិងប្រឡងចូលសិក្សានៅតាមសាកលវិទ្យាល័យនិងមហាវិទ្យាល័យនានានៅឆ្នាំសិក្សា 2013-2014 ខាងមុខនេះដោយឡែកថ្លៃតែមជាបន្ទុករបស់សិស្សានុសិស្សផ្ទាល់ទូរទស្សនិកជនជាទីគោរពតតនេះសូមអញ្ជើញទស្សនាព័ត៌មានរបស់ទូរទស្សន៍ជាតិកម្ពុជាដើមជាដំបូងខ្ញុំបាទសូមជូនមេតិការព័ត៌មានសំខាន់សំខាន់ដែលត្រូវផ្សាយក្នុងថ្ងៃនេះព្រះករណាព្រះមហាក្សត្រសព្វរិទ្ធិរតីប្រវិជ្ជានអាចដំខេវិនឈុកឯកអគ្គរដ្ឋទូតតែងតាំងថ្មីនៃសាធារណរដ្ឋសិង្ហបុរីប្រចាំនៅព្រះរាជាណាចក្រកម្ពុជាចូលក្រាបថ្វាយបង្គំគាល់និងថ្វាយសាតាំងជាបន្តសូមអញ្ជើញទស្សនាព័ត៌មានពិស្ដាព្រះករណាចៅម្ចាស់ជ្រលិតបោព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត
ព្រះអង្គបានសពព្រះរតីប្រុសប្រជាទានអៃដាមខេវិនឈុកចូលក្រាបថ្វាយបង្គំកថ្វាយសាទាំងនៅព្រះទីនាងទេវវិនិច្ឆ័យព្រះបរមរាជវាំងវិលីម៉ោង 11 ក្នុងឱកាសនោះព្រះករណាចៅម្ចាស់ជួយទៅបោជាទីសក្ការៈដល់ភពគពោះព្រះអង្គសពព្រះរតីប្រុសប្រជាទានដឹកការស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅចំពោះវត្តមានអៃដាមអៃកែអរតទូតតៃតាំងថ្មីនៃសារដ្ឋសហបារីព្រមទាំងបានប្រុសប្រជាទានវត្ថុដូចសាវរីដ៏មានតម្លៃភពគពោះជូនអៃដាមអៃកែអរតទូតទទួលបានផ្ទាល់ប្រាក់លោកជំទាវទទួលបានថាសប្រាក់ ដែលជាចម្លាក់ប្រកបដោយទេពកោសលខ្ពស់របស់ខ្មែរបានចម្លាក់ដោយដៃរំលេចនៃក្បាច់ផ្កាភ្ញីតាចម្លាក់ប្រពៃណីបុរាណរុងរឿងរបស់ខ្មែរប្រោះជាមួយនេះមានសិភៅពីព្រះរាជសកម្មភាពនៃព្រះរាជវង្សសន្តិវង្សខ្មែរយកព្រះរតីទុកដាក់ថារសានៅលើដំណើរវិស័យវប្បធម៌សិល្បៈបុរាណជាតិសិភៅអំពីព្រះរាជសកម្មភាពក្នុងព្រះពិធីបុណ្យជាប្រវត្តិសាស្ត្រនៃការយាងក្រោយរាជសម្បត្តិនៃ អង្គព្រះមហាក្សត្រសៀវភៅប្រវត្តិព្រះបរមរាជវាំងនៅព្រះរាជកម្ពុជាសៀវភៅអំពីព្រះរាជហឫទ័យទុកដាក់ក្នុងមួយប្រជញ្ញព្រះករណាព្រះវរបិតាជាខ្មែរឧទ្ទិសចំពោះប្រជាជាតិកម្ពុជានិងសៀវភៅឯកសារស្ដីពីស្នាប់រហ័សដល់ដំណំជាប្រវត្តិសាស្ត្ររបស់ព្រះករណាព្រះវរបិតាជាខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដល់ក្នុងពិភពផុត ព្រះអង្គបានលះបង់នៅអ្វីៗទាំងអស់ក្នុងការបំពេញព្រះរាជបូជនីយកិច្ចទៀមទាបានបវិញបុណ្យភារកិច្ចនេះបានគង់វង្សព្រះអង្គមានព្រះរាជតម្រិះដ៏ភ្លឺស្វាប្រផុតក្នុងព្រះរាជកិច្ចផ្សះផ្សាបរិបូរណ៍ជាតិនិងព្រះរាជកិច្ចស្ថាបនាព្រះសម្បត្តិផលក៏សាសកុំមានការរីចម្រើនរុងរឿងតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នដល់ឯដាមឯកអរតទូត សហបារីបាទថ្វាយវត្ថុរុសាវរីតាប្រពៃណីរបស់ប្រជាជាតិសហបារីនិងសិភៅស្ដីអំពីសម្បត្តិផលសំខាន់សំខាន់ជាប្រវត្តិសាស្ត្ររបស់សហបារីវត្ថុដ៏មានតម្លៃនេះថ្វាយបង្ហាញពីបណ្ដូសេចក្ដីតាគ្រប់ដល់ភពគពោះថ្វាយព្រះមហាក្សត្រកម្ពុជានិងនាំមកនៅមិត្តភាពដ៏ជ្រាលជ្រៅសម្រាប់ប្រជាជាតិនៃប្រទេសយើងតាំងពីមានព្រះរាជអង្គការ សំណេះសំណាលក្នុងពេលនោះព្រះករណាចៅម្ចាស់ជួយទៅបោជាទីសក្ការៈដល់ភពគពោះព្រះអង្គមានព្រះរតីបេតិសមដោះក្រៃលែងសូមទទួលស្វាគមន៍ចំពោះវត្តមានអៃដាមអៃកែអរតទូតសហបារីដែលបានអញ្ជើញមកបំពេញកិច្ចក្នុងវិស័យការទូតនៅកម្ពុជានាពេលនេះដើម្បីបន្តការថែរក្សានិងរឹតបន្តឹងចំណងមេត្រីភាពរវាងប្រជាជាតិនៃប្រទេសយើងតាំងពីកម្ពុជាសហបារី ព្រះករណាចៅម្ចាស់ជួយទៅបោជាទីសក្ការៈដល់ខ្វឹងខ្វផុតព្រះអង្គសពព្រះរតីប្រុសប្រជាទានដែលការគ្រប់គ្រងចំពោះការបំពេញបេសកកម្មការទូតរបស់អៃដាមអៃកែអរតទូតសហបារីនៅព្រះរាជកម្ពុជាព្រះករណាចៅម្ចាស់ជួយទៅបោព្រះអង្គសពព្រះរតីប្រុសប្រជាទាននៅព្រះរាជហឫទ័យជាជាចំពោះសកម្មភាពការងាររបស់អៃដាមអៃកែអរតទូតសហបារីនៅក្នុងអាណត្តិបំពេញបេសកកម្មរបស់អៃដាម ទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងប្រទេសយេតាពីកម្ពុជាសហបារីនិងទទួលបាននៃការរីចម្រើនរងមកបន្តទៀតនៅក្នុងឱកាសនេះព្រះករណាចៅម្ចាស់ជួយទៅបងសពព្រះរតីថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះសាធារណសហបារីដែលបានផ្ដល់នៃការជួយឧបត្ថម្ភគ្រប់គ្រងចំពោះប្រជាជាតិកម្ពុជាលើវិស័យសំខាន់ៗជាច្រើនក្នុងពេលកន្លងមក រួមចំណែកធ្វើឲ្យការសព្ទាដល់កម្ពុជាមានដំណើរការជឿនលឿនជាបន្តបន្ទាប់អៃដាមអៃកែអរតទូតសហបារីបានថ្លែងអំណរប្រតិជនដែលជ្រាលជ្រៅថ្វាយព្រះករណាចៅម្ចាស់ជួយទៅបោជាទីសក្ការៈព្រះអង្គសពព្រះរតីប្រុសប្រជាទានដែលកិត្តិយសដល់ភពគពោះចំពោះអៃដាមបានចូលក្រាបបង្គំគាល់ថ្វាយសាទាំងក្នុងឱកាសដ៏ថ្លៃថ្លានេះអៃដាមអៃកែអរតទូតសហបារីបានពោមនោមសេចក្តីគោរពដ៏រលឹកនិងថ្វាយប្រពៃ សារសង្ឃបារីថ្វាយព្រះករណាចៅម្ចាស់ជួយទៅបងព្រះមហាក្សត្រនៃព្រះរាជកម្ពុជាជាទីសក្ការៈដល់ខ្វឹងខ្វផុតសូមព្រះអង្គបានប្រកបនៅព្រះរាជសុខភាពដល់អបរបោប្រជិនមសាជិនយូដើម្បីគោប្រថាប់នៅជំនុំដល់ត្រជាដល់ជនរាជជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជាតារាតរីតីអៃដាមអៃកែអរតទូតសង្ឃបារី
ban tu thvai nơi sức đầy bệnh nhà chật thá nên khách không dựng ổ phí cầm lạc cài chất của dân nà áo tình nơi tình tập hiếp nâng kết xa bà bạc cá rồi viên bà tình dự tập phí miên ca đi châm ràn sơ sá nâng thật thê trên đích đoàn tỏ tầy bà đẹp khả năng cho ông mạch chạc chút bố bà ông sọp bà dạ tầy bà bà chì tiền phở chún ai đom ai kê ở rõ tự tù sáng hạ bà đấy xô bà bà cọp nơi sức cầm phiền ổ nâng tình tù bà chủ chế nông ca bà bênh phân sạc cam ca tù đo bê sá rà តាមរយៈនៃវត្តមានអាដាមអាកេអរតទូតប្រកាសណាចអមជាជិតបោជាទីសក្ការៈដល់គុកភពបានប្រោសប្រជាទីននៅប្រតិបត្តិតាមសាសនាសាស្ត្រទុកព្រះរាជហឫទ័យនិរលឹកជូនថ្នាក់ដឹកនាំសហប្រិយប្រកបដោយមនោសចេតនាភេតរៈភាពដ៏ជ្រាលជ្រៅថែមទៀតសម្រាប់ប្រជាជាតិយើងទាំងពីរអាដាមទេពងនដឹកនាំគណៈប្រតិភូប្រសិទ្ធិតជរូមហាសនបត្តិលើកទី 94នៃអន្តរសភាអាស៊ាន នៅប្រទេសប្រទេសដារូសាឡឹមតបតាមការអញ្ជើញរបស់ឯកឧត្តមអ៊ីសាប៊ីនអ៊ីប្រាហ៊ីមប្រធានក្រុមប្រឹក្សានីតិបញ្ញត្តិនៃប្រទេសប៊្រុយណេដារូសាឡឹមនិងជាប្រធានអន្តរសភាអាស៊ានអៃប៉ានៅល្ងាចថ្ងៃទី17ខែកញ្ញាឆ្នាំ2013ឯកឧត្តមទេពងួនអនុប្រធានទី2ប្រសិទ្ធិបានដឹកនាំគណៈប្រតិភូប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញទៅចូលរួមមហាសន្និបាត លើកទី39នៃអន្តរសភាអាស៊ាននៅទីក្រុងបាន់ដាស្រីបេកាវ៉ាន់ប្រទេសប៊្រុយណេដារូសាឡឹមក្នុងរយៈពេលស្នាក់នៅចាប់ពីថ្ងៃទី17ដល់ថ្ងៃទី28ខែកញ្ញាឆ្នាំ2013នៅប្រទេសប៊្រុយណេដារូសាឡឹមឯកឧត្តមទេពងួននឹងចូលរួមថ្លែងការក្នុងពិធីបើកមហាសន្និបាតលើកទី30អន្តរសភាអាស៊ានជាមួយនឹងថ្នាក់ដឹកនាំសភានៃបណ្ដាប្រទេសជាសមាជិកអន្តរសភាអាស៊ានទាំងអស់ ជាមួយគ្នានេះអាចដំនឹងជួបសន្តានាទ្វេភាគីជាមួយថ្នាក់ដឹកនាំសភានៃបណ្ដាប្រទេសដៃគូចំនួន9និងជួបសវនាការទ្វេភាគីដៃឡាយពីគ្នាជាមួយថ្នាក់ដឹកនាំសភាជាមិត្តចំនួន5ទៀតគឺប្រធានសភានៃប្រទេសជប៉ុនចិនវៀតណាមឡាវនិងប្រទេសប៊្រុយណេដារូសាឡឹមអញ្ជើញជួបដំណើរគណៈប្រតិភូដល់ចំណតអាកាសយានដ្ឋានអន្តរជាតិភ្នំពេញមានអាចដំនឹងជំទាវជាសមាជិកសមាជិកាប្រសិទ្ធិ អគ្គលេខាធិការប្រសិទ្ធិនិងមន្ត្រីអ្នកមុខនេការនៃអគ្គលេខាធិការដ្ឋានប្រសិទ្ធិអាចដំអបញ្ញុអរដ្ឋមន្ត្រីគិតឈុនទទួលជួបពិភាក្សាការងារជាមួយប្រតិភូក្រុមហ៊ុនមូលបត្រហៃថងអន្តរជាតិអាចដំអបញ្ញុរដ្ឋមន្ត្រីគិតឈុនរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានទទួលជួបពិភាក្សាការងារជាមួយគណៈប្រតិភូក្រុមហ៊ុនមូលបត្រ ហៃថងអន្តរជាតិនៃប្រទេសចិនដឹកនាំដោយលោកលិនយ៉ុងអនុប្រធានក្រុមប្រឹក្សាពិភាក្សានិងជានាយកប្រតិបត្តិរបស់ក្រុមហ៊ុនលោកលិនយ៉ុងបានជម្រាបជូនអាដាមអបញ្ញរដ្ឋមន្ត្រីអំពីប្រវត្តិនិងសក្តានុពលធុរកិច្ចរបស់ក្រុមហ៊ុននៅទីក្រុងសៀងហៃនិងហុងកុងនិងមានបំណងពង្រីកបណ្តាញធុរកិច្ចមូលបត្រនៅក្នុងប្រទេសដែលជាសមាជិកអាស៊ានជាពិសេសនៅព្រះរាជកម្ពុជាដែលទើបតែបង្កើតផ្សារមូលបត្រថ្មីៗនេះ ហើយក្រុមហ៊ុនពិនិត្យឃើញថាកម្ពុជាមានការអភិវឌ្ឍសេដ្ឋកិច្ចយ៉ាងឆាប់រហ័សដំណើរទស្សនកិច្ចនេះមានគោលបំណងស្វែងយល់អំពីស្ថានភាពទីផ្សារមូលបត្រក៏ដូចជាការស្នើសុំការគាំទ្រចំពោះអត្ថិភាពធុរកិច្ចមូលបត្ររបស់ក្រុមហ៊ុននាពេលអនាគតអាដាមអបញ្ញរដ្ឋមន្ត្រីគិតឈុនបានជម្រាបជូនដល់ក្រុមហ៊ុនថាចាប់ពីឆ្នាំ2014ដល់ឆ្នាំ2017សេដ្ឋកិច្ចរបស់កម្ពុជាមានកំណើនជាមធ្យមក្នុងតួលេខ2ខ្ទង់ បន្ទាប់មកនៅឆ្នាំ2008-2009ដោយសារកលយុគហិរញ្ញវត្ថុសកលលោកកម្ពុជាក៏បានទទួលរងផលប៉ះពាល់ផងដែរដែលធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាមានកំណើនតិចតួចប៉ុន្តែចាប់ពីឆ្នាំ2010សេដ្ឋកិច្ចរបស់កម្ពុជាបានងើបឡើងវិញជាក់ស្ដែងនៅឆ្នាំ2012ផលិតផលក្នុងស្រុកសរុប GDP បានកើនដល់7%ហើយនៅឆ្នាំ2013នេះសង្ឃឹមថានឹងមានកំណើនដល់ 7%ឬ 7.6% ជាមួយគ្នានេះកម្ពុជាក៏នៅមានបញ្ហាប្រឈមច្រើនទៀតដែលត្រូវបន្តដោះស្រាយដូចជាតម្លៃអគ្គិសនីនិងដឹកជញ្ជូននៅមានតម្លៃខ្ពស់នៅឡើយអាយដាមអបញ្ញរដ្ឋមន្ត្រីបានលើកឡើងថាសេដ្ឋកិច្ចកម្ពុជានិងប្រព័ន្ធហិរញ្ញវត្ថុកម្ពុជាមានលក្ខណៈបើកចំហពលគឺមិនមានការដាក់កំហិតឬអើងចំពោះវិនិយោគិនបរទេសឡើយជាមួយគ្នានេះ
ការអភិវឌ្ឍវិស័យរដ្ឋបាលធរបស់កម្ពុជាកន្លងមកផ្អែកលើផែនការច្បាស់លាស់ពលគេចក្ខុវិស័យនិងផែនការអភិវឌ្ឍវិស័យរដ្ឋបាលធរឆ្នាំ2001-2010ដែលបានធ្វើបច្ចុប្បន្នកម្មជាយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចឆ្នាំ2006-2010និងបច្ចុប្បន្នជាយុទ្ធសាស្ត្រអភិវឌ្ឍវិស័យរដ្ឋបាលធរឆ្នាំ2011-2010ដែលជាផែនទីចង្អុលផ្លេកក្នុងការអភិវឌ្ឍវិស័យធនធានគី វិស័យធនធានរ៉ាប់រងវិស័យមូលបត្រនិងវិស័យរ៉ាប់ធុបសេដ្ឋកិច្ចផ្សារមូលបត្រកម្ពុជាត្រូវបានបង្កើតឡើងនិងដាក់ឲ្យដំណើរការនៅខែមេសាឆ្នាំ2012ដែលមានក្រុមហ៊ុនរដ្ឋតែមួយគត់បានបោះផ្សាយលក់មូលបត្រជាសាធារណៈនិងចុះបញ្ជីលក់មូលបត្រនៅផ្សារមូលបត្រកម្ពុជា ថ្ងៃទី14ខែកញ្ញាឆ្នាំ2013អាចារ្យដំរិតច័ន្ទស្រុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមដំណើរដោយមន្ត្រីអង្គភាពជំនាញក្រោមអាវុធក្រសួងកសិកម្មបានអញ្ជើញចុះពិនិត្យអំពីស្ថានភាពប្រភពធនធានជលផលនៅតាមចំណុចសំខាន់ៗក្នុងបឹងទន្លេសាបក្នុងភូមិសាស្ត្រខេត្តកំពង់ឆ្នាំងនិងបានជួបសំណេះសំណាលជាមួយនឹងសមត្ថកិច្ចរដ្ឋបាលជលផលនៅតាមស្នាក់ការនីមួយៗអាចារ្យដំរិតនៅធួ ប្រតិភូរិរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាប្រធានរដ្ឋបាលជលផលបានរៀបការជូនអាចារ្យរដ្ឋមន្ត្រីអំពីស្ថានភាពបរិមាណកូនត្រីនៅក្នុងរដូវទឹកដំឡើងឆ្នាំ2014គឺមានសភាពកើនឡើងជាងបណ្ដាឆ្នាំមុនៗជាពិសេសនៅតាមតំបន់អភិរក្សអតីតលោនេសាទដែលត្រូវបានលុបរំសាយនិងលទ្ធផលស្ដីពីការបោះបង្គោលកំណត់តំបន់អភិរក្សនិងបច្ចុប្បន្នភាពស្ដីពីការបង្ក្រាបនិងទប់ស្កាត់បទល្មើសអនាធិបតេយ្យនៅក្នុងវិស័យជលផល ឯកឧត្តមបណ្ឌិតច័ន្ទសរុនបានមានប្រសាសន៍វិនិច្ឆ័យបន្ទាប់ពីការខំប្រឹងប្រែងរបស់មន្ត្រីរាជការនិងសមត្ថកិច្ចជលផលគ្រប់លំដាប់ថ្នាក់សម្រាប់បានលទ្ធផលគួរឲ្យកត់សម្គាល់ជាពិសេសការបង្ក្រាបនិងទប់ស្កាត់បទល្មើសនៅក្នុងរដូវបិទនេសាទកន្លងមកឯកឧត្តមរដ្ឋមន្ត្រីបានណែនាំសូមឲ្យយកចិត្តទុកដាក់លើការពង្រឹងសហគមន៍នេសាទឆ្លើយតបទៅនឹងកំណើនទម្រង់ស៊ីជម្រៅរួមទាំងបញ្ចូលកសិកម្មចម្រុះផងដែរ បន្ទាប់មកអាចារ្យបានអញ្ជើញពិនិត្យបង្គោលកំណត់សម្គាល់កន្លែងអភិរក្សជលផលអតីតលោកនេសាទលេខ12និងលេខ9ដោយបានណែនាំមន្ត្រីជំនាញសូមធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីបញ្ហានេះព្រោះថាកន្លែងអភិរក្សគឺជាជំរកមេពូជត្រីដែលទាមទារឲ្យមានការថែរក្សាការពារនិងហាមឃាត់ការនេសាទគ្រប់ប្រភេទ ក្នុងថ្ងៃដដែលនោះដែរអាយដាមបណ្ឌិតច័ន្ទស្រុននិងសាក្រីក៏បានបន្តដំណើរអញ្ជើញទៅពិនិត្យការចិញ្ចឹមអន្ទង់របស់លោកថូវណ្ណានៅក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងដែលតាមសេចក្តីរាយការណ៍គឺមានការរីកចម្រើនខ្លាំងហើយបច្ចុប្បន្ននេះលោកថូវណ្ណាក៏កំពុងខិតខំធ្វើការផលិតកូនអន្ទង់ដែលខ្លួនឯងជំនួសឲ្យការប្រមូលទិញកូនអន្ទង់ពីខាងក្រៅ ឯដាមបណ្ឌិតអឹកសំហេងរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុវជននិងយុវនេតិសាស្ត្រពទីអនុញ្ញាតឲ្យក្រុមយុវជនកម្ពុជាចំនួន 25 រូបដែលនឹងចូលរួមកម្មវិធីផ្លាស់ប្តូរទំនាក់ទំនងនិស្សិតអាស៊ានឥណ្ឌាចូលជួបនៅស្នាសុំអនុសាសន៍មុននឹងចេញដំណើរទៅប្រទេសឥណ្ឌាលោកអែពិសិដ្ឋប្រធានគណៈប្រតិភូដឹកនាំក្រុមយុវជនឲ្យដឹងថាកម្មវិធីផ្លាស់ប្តូរទំនាក់ទំនង និស្សិតអាស៊ានឥណ្ឌានៅប្រទេសឥណ្ឌានេះមានរយៈពេលដល់ថ្ងៃចាប់ពីថ្ងៃទី21ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2013ដែលកម្មវិធីនេះត្រូវបានបង្កើតឡើងនៅឆ្នាំ2007ក្នុងន័យដើម្បីកសាងនូវការផ្លាស់ប្តូរបទពិសោធន៍របស់និស្សិតអាស៊ានឥណ្ឌាបានយល់ដឹងពីវប្បធម៌សេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការរបស់តំបន់ប្រកបដោយសក្តានុពលទាំងពីរនៃទ្វីបអាស៊ីហើយកម្មវិធីនេះស្ថិតក្រោមប្រធានបទ ការកសាងភាពជាដៃគូយុវជនតាមរយៈសហគ្រិនភាពលោកបន្តទៀតថាកម្មវិធីនេះចែកចេញជា2វគ្គវគ្គទី1មានប្រទេសប្រៃណេកម្ពុជាឥណ្ឌូនេស៊ីឡាវនិងម៉ាឡេស៊ីនៅវគ្គទី2មានប្រទេសភូមាហ្វីលីពីនសហរដ្ឋអាមេរិកថៃនិងវៀតណាមអាដាមអឹតសំហេបានសម្ដែងនឹងការសប្បាយរីករាយចំពោះក្មួយៗយុវជនវ័យក្មេងដែលជាតំណាងឲ្យយុវជនកម្ពុជាទាំងអស់ ដែលមានឱកាសបានចូលរួមក្នុងកម្មវិធីផ្លាស់ប្តូរទំនាក់ទំនងនិស្សិតអាស៊ានឥណ្ឌានៅប្រទេសឥណ្ឌាដែលកម្មវិធីនេះពិតជាមានសារៈសំខាន់និងបានឆ្លុះបញ្ចាំងឃើញកាន់តែច្បាស់អំពីចរណាយុវជនកម្ពុជាយើងនាពេលបច្ចុប្បន្នអាដាមរដ្ឋមន្ត្រីបានផ្ដល់អនុសាសន៍មួយចំនួនដល់ក្មួយៗយុវជនដើម្បីឲ្យទទួលបានជោគជ័យនៅក្នុងការចូលរួមកម្មវិធីផ្លាស់ប្តូរទំនាក់ទំនងនិស្សិតអាស៊ានឥណ្ឌាសំខាន់បំផុតគឺក្មួយៗត្រ
ជាយរួមគឺត្រូវតែជាក្រុមដែលមានសម្ដីរួមមានសាមគ្គីភាពចេះស្រឡាញ់និងចេះថែរក្សាគ្នាក៏ដូចជាចេះយកចិត្តទុកដាក់គ្នាទៅវិញទៅមកដោយបងប្អូនកម្មវិធីផ្លាស់ប្ដូរទំនាក់ទំនងនិស្សិតអាស៊ានឥណ្ឌានេះពិតជាមានសារៈសំខាន់សម្រាប់មួយក្មួយទាំងអស់ដើម្បីសិក្សាស្វែងយល់និងដកបទពិសោធន៍អំពីស្ថានភាពរបស់ប្រទេសឥណ្ឌាហើយត្រូវយកចំណេះដឹង មកធ្វើការអភិវឌ្ឍប្រទេសជាតិយើងឱកាសតាមមានការរីចម្រើនបន្ថែមទៀតព្រោះក្មួយក្មួយជាអ្នកបន្តវេនជំនាន់ក្រោយនិងជាសសរទ្រូងរបស់ប្រទេសជាតិនាពេលអនាគតឯដល់ក៏បានឧបត្ថម្ភថាវិការមួយចំនួនដល់ក្មួយក្មួយយុវជនទាំង23 ឆ្នាំផងដែរនៅល្ងាចថ្ងៃទី17ខែកញ្ញាឆ្នាំ2013នៅសាលប្រជុំក្រសួងធនធានទឹកនិងអូតូនីយម មានបើកិច្ចប្រជុំរួមលើកទី5នៃគណៈកម្មាធិការសម្រាប់សម្រួលគម្រោងកែលម្អការអភិវឌ្ឍនិងការគ្រប់គ្រងអាងស្ទឹងសម្រាប់កសិកម្ម TSC3 ក្រោមមន្ត្រីភិបអាចារ្យដំប៊ុនហ៊ានរដ្ឋលេខាធិការក្រសួងធនធានទឹកនិងអូតូនីយមតំណាងអាចារ្យដំលឹមគិនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនីយមនិងមន្ត្រីជំនាញការ TSC3 នៃប្រទេសជប៉ុនចៃកាមានប្រសាសន៍ បើកិច្ចប្រជុំរួមលើកទី 5 នៃគណៈកម្មាធិការសម្របសម្រួលសម្រាប់ការលម្អការអភិវឌ្ឍនិងការគ្រប់គ្រងអាងស្ទឹងសម្រាប់កសិកម្ម អាចារ្យដំប៊ុនហ៊ានបានស្វាគមន៍ចំពោះភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនដែលបានទទួលនៅការបើកិច្ចប្រជុំនេះឡើងដើម្បីជួយជ្រោមជ្រែងខាងផ្នែកបច្ចេកទេសនិងថវិកាយ៉ាងសកម្មក្នុងការលើកស្ទួយជីវភាពរបស់ប្រជាកសិករកម្ពុជានៅតាមជនបទឲ្យកាន់តែប្រសើរឡើង អាចារ្យប៊ុនហ៊ានបានបញ្ជាក់ថាគម្រោងនេះមានសារៈសំខាន់បំផុតសម្រាប់ប្រជាកសិករកម្ពុជាដែលត្រូវការចាំបាច់នៅប្រព័ន្ធស្រោចស្រពនិងទឹកសម្រាប់គ្រប់គ្រងដល់ការងារកសិកម្មដើម្បីលើកស្ទួយជីវភាពរស់នៅរបស់ពលរដ្ឋកិច្ចប្រជុំនេះមានគោលដៅសំខាន់បំពេញមុខងារចម្បង 4 ចំណុចគឺទី1ដើម្បីអនុវត្តផែនការសកម្មភាពរយៈពេលវែងនិងមធ្យមរបស់គម្រោងទី 2 ដើម្បីតាមដានកិច្ចដំណើរការនៃសកម្មភាពគម្រោងក៏ដូចជាលទ្ធផលដែលទទួលបានពីគម្រោងផែនការទី 3 ដើម្បីផ្លាស់ប្ដូរគំនិតយោបល់លើបញ្ហាសំខាន់ៗពាក់ព័ន្ធនឹងគម្រោងនិងទី 4 ដើម្បីផ្លាស់ប្ដូរជាគំនិតយោបល់លើគម្រោងសម្រាប់ការអនុវត្តនិងគ្រប់គ្រងគម្រោងឲ្យបានប្រសើរឡើង អាចារ្យប៊ុនហ៊ានបានមានប្រសាសន៍បន្តទៀតថារយៈពេល3ឆ្នាំនៃគម្រោង 5 ឆ្នាំរបស់គម្រោងកែលម្អអភិវឌ្ឍនិងការគ្រប់គ្រងស្ទឹងសម្រាប់កសិកម្មនឹងត្រូវបញ្ចប់នាខែកញ្ញាឆ្នាំ 2014 ខាងមុខនេះបន្ទាប់ពីកិច្ចប្រជុំនេះបញ្ចប់ក្តីរំពឹងគឺការចែករំលែកនៅកិច្ចដំណើរការសកម្មភាពគម្រោងនាពេលបច្ចុប្បន្ននិងបទពិសោធន៍ដែលបានអនុវត្តក្នុងប្រទេសកម្ពុជានិងដើម្បីធ្វើការប៉ាន់ស្មានលទ្ធផលរំពឹងទុករបស់គម្រោងដែលនឹងទទួលបាននៅឆ្នាំបន្ទាប់ នៅទីស្នាក់ការកណ្ដាលកាកបាក់ក្រហមកម្ពុជានាថ្ងៃទី 17 ខែកញ្ញាឆ្នាំ 2013 លោកចន្ទទាវម៉ារីសុភ័ក្រអគ្គលេខាធិការស្ដីទីកាកបាក់ក្រហមកម្ពុជាបានអនុញ្ញាតឲ្យលោកស៊ីនីជីតាម៉ាមិតស៊ូលេខាទីមួយស្ថានទូតជប៉ុនចូលជួយសម្ដែងការគោរពនិងស្វែងយល់អំពីសកម្មភាពការងាររបស់កាកបាក់ក្រហមកម្ពុជាលោកស៊ីនីជី តាមមិទ្ធសុមានប្រសាសន៍ថាគុំបំណងសំខាន់ក្នុងចំនួនរបស់លោកនេពេលនេះគឺដើម្បីសិក្សាស្វែងយល់ពីសកម្មភាពការងារផ្ទាល់របស់កាកបាក់ក្រហមកម្ពុជាដោយកន្លងមកលោកបានដឹងថាប្រតិបត្តិការជួយប្រជាប្រដ្ឋរងគ្រោះដោយក្រុមហន្តរាយទៅចំនួនកាលពីឆ្នាំ2011គឺកាកបាក់ក្រហមកម្ពុជាទទួលបានជោគជ័យលើការជួយប្រជាប្រដ្ឋបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាព ប៉ុន្តែលោកចង់ដឹកថាតើកាកបាក់ក្រហមកម្ពុជាបានត្រៀមលក្ខណៈយ៉ាងដូចម្តេចខ្លះដើម្បីបង្ការនិងឆ្លើយតបប្រសិនបើមានគ្រោះធម្មជាតិទៅចំនួនកើតឡើងក្នុងឆ្នាំនេះជាការឆ្លើយតបលោកជំទាវម៉ារីសុភ័ក្រមានប្រសាសន៍ថាប្រតិបត្តិការរបស់កាកបាក់ក្រហមកម្ពុជាមិនផ្ដោតតែលើការត្រៀមបង្ការនិងឆ្លើយតបទៅនឹងគ្រោះមហន្តរាយប៉ុណ្ណោះទេ គឺយើងបានកំពុងប្រតិបត្តិការផ្ដោតលើវិស័យស្នូលទាំង 4 គឺការគ្រប់គ្រងគ្រោះមហន្តរាយការអប់រំថែទាំសុខភាពសហគមន៍ការលើកកម្ពស់តម្លៃមនុស្សធម៌ការអប់រំផ្សព្វផ្សាយច្បាប់មនុស្សធម៌អន្តរជាតិនិងការអភិវឌ្ឍស្ថាប័ន
លោកជំទាវអគ្គលេខាធិការស្ដីទីបានចម្រុះជាផងដែរថាចំពោះប្រតិបត្តិការការងារមួយចំនួនគឺកាក់បកក្រហមកម្ពុជាទទួលបានកិច្ចសហប្រតិបត្តិការពីសមាគមជាតិចដៃគូគណៈកម្មាធិការអន្តរជាតិកាក់បកក្រហមនិងសហព័ន្ធអន្តរជាតិកាក់បកក្រហមអន្តរជាតិក្រហមដែលរងប្រតិបត្តិការនេះមានរូបភាពដោតលើគម្រោងនិងកម្មវិធីផ្សេងៗ ទន្ទឹមនេះកាក់បកក្រហមកម្ពុជាបានស្វែងរកថវិកាដោយខ្លួនឯងជាពិសេសតាមរយៈការប្រារព្ធទិវាពិភពលោកកាក់បកក្រហមអន្តរជាតិក្រហមជារៀងរាល់ឆ្នាំដើម្បីគៀងគររកមូលនិធិសប្បុរសជនសម្រាប់បង្កទុកប្រើប្រាស់ក្នុងសកម្មភាពប្រតិបត្តិការមនុស្សធម៌របស់ខ្លួនដល់ឡែកពេលមានគ្រោះមហន្តរាយកើតឡើងកាក់បកក្រហមកម្ពុជាតែងតែធ្វើការពៀវនាវរកថវិកានិងសម្ភារៈពីសប្បុរសជននានាជាក់ស្ដែងកាលពីឆ្នាំ2011 ដែលមានការជួបប្រធមពីសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសព្រមទាំងរដ្ឋាភិបាលនៃបណ្ដាប្រទេសជាមិត្តគឺបានធ្វើឲ្យប្រតិបត្តិការរបស់កាក់បកក្រហមកម្ពុជាទទួលជោគជ័យក្នុងការជួយប្រជាប្រដ្ឋទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពលោកជំទាវបានបញ្ជាក់ទៀតថាលើការងារគ្រប់គ្រងគ្រោះមហន្តរាយគឺកាក់បកក្រហមកម្ពុជាតែងតែអនុវត្តជាប្រចាំទាំងការត្រៀមការការឆ្លើយតបនិងទាំងការស្ដារឡើងវិញក្រោយគ្រោះមហន្តរាយ ហើយក្នុងយន្តការនៃការគ្រប់គ្រងគ្រោះមហន្តរាយនេះដែរកាក់បកក្រហមកម្ពុជាគឺជាសមាជិកមួយរបស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយដូចនេះផ្អែកលើផែនការយុទ្ធសាស្ត្ររបស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកាក់បកក្រហមកម្ពុជាគឺជាអ្នកទទួលបន្ទុកផ្ដល់អំណាចវិសទ្ធរជូនជនរងគ្រោះនៅពេលមានគ្រោះមហន្តរាយកើតមានឡើង ជំនួយនេះដោយអនុវត្តតាមផែនការពីមជ្ឈការពេលគ្រោះមន្ត្រីកាត់ឡើងភ្លាមៗគឺសាខាកាក់បកក្រហមកម្ពុជានៅមូលដ្ឋានផ្ទាល់ជំនះដោះស្រាយជួយមុនគេទៅតាមលទ្ធភាពធនធានដែលសាខានៅមួយមានជាមួយនឹងការជំរុញពីសកម្មភាពការងាររបស់កាក់បកក្រហមកម្ពុជាលោកជំទាវម៉ារីសុភ័ក្រតាមរយៈលោក ស៊ីនីជីតាមាមិទ្ស៊ូសូមថ្លែងអំណរគុណដល់រដ្ឋាភិបាលនិងប្រជាជនជប៉ុនដែលបានចូលរួមក្នុងការស្វែងរកសន្តិភាពសម្រាប់កម្ពុជានៅពេលកន្លងមកហើយបានបន្តជួយស្ដារនិងអភិវឌ្ឍប្រទេសកម្ពុជារហូតបច្ចុប្បន្នទន្ទឹមនេះលើវិស័យមនុស្សធម៌កាក់បកក្រហមជប៉ុនបាននឹងកំពុងជួយកាក់បកក្រហមកម្ពុជាលើកម្មវិធីសង្គ្រោះបឋមហើយតាមរយៈកិច្ចសហប្រតិបត្តិការល្អនេះលោកជំទាវអគ្គលេខាធិការស្ដីទីបានបញ្ជាក់ថា កាក់បកក្រហមកម្ពុជានិងគាំទ្របេក្ខភាពលោកតាដាតេរ៉ូកូដូអេប្រធានកាក់បកក្រហមជប៉ុនជាប្រធានសហព័ន្ធអន្តរជាតិកាក់បកក្រហមអន្តរជាតិក្រហមបន្តទៀតក្នុងមហាសន្និបាតរបស់សហព័ន្ធអន្តរជាតិកាក់បកក្រហមអន្តរជាតិក្រហមដែលនឹងប្រទៅទៅនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីនាពេលខាងមុខនេះ សិក្ខាសាលាស្ដីពីបទដ្ឋានការងារនគរបាលលក្ខណៈអន្តរជាតិនិងការប្រើប្រាស់កម្លាំងនគរបាលបានប្របាកនៅថ្ងៃទី17ខែកញ្ញាឆ្នាំ2013ក្រោមអធិបតីភាពឯកឧត្តមអធិរាជសុកចន្ទរធីអនុប្រធានមនុស្សធម៌នគរបាលកម្ពុជាបន្ទាប់ពីចំណាប់អារម្មណ៍របស់លោកចនអេរិកជែនសិនតំណាងគណៈកម្មាធិការកាក់បកក្រហមអន្តរជាតិ បានលើកឡើងអំពីគោលបំណងនៃការបើកសិក្ខាសាលានៅពេលនេះរួចមកអាចដំសនេយ៍ឯកសុកចន្ទរធីបានចាត់ទុកសិក្ខាសាលានៅពេលនេះផ្ដល់នៅចំណេះដឹងថ្មីមួយបន្ថែមទៀតស្ដីពីបទដ្ឋានការងារនគរបាលជាលក្ខណៈអន្តរជាតិនិងការប្រើប្រាស់កម្លាំងនគរបាលចូលរួមក្នុងគ្រប់សកម្មភាពការងាររបស់កាក់បកក្រហមជាតិនិងអន្តរជាតិសម្ដៅជំរុញលើកកម្ពស់ប្រសិទ្ធភាពការងារកាក់បកក្រហមក្នុងការ ចោះជួយដល់ប្រជាពលរដ្ឋរងគ្រោះដែលជួបប្រទះនៅវិបត្តិនិងឧបទ្វហេតុផ្សេងៗនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅលើពិភពលោកទាំងមូល